ថ្ងៃនេះដក Hero Novaria មកវាយ enemy ម្ដងយើងដើរអ mid lane ប៉ះអ Cecilion យើង clean ធម្មតាទៅមកព្រោះ Hero Novaria ហ្នឹងវា survive លេងនៅពេលមាន skill ទី2ពេលមាន skill ទី2យើងអាចបាញ់ test ឈាម enemy បានបើកន្លែងនេះវិញយើងលួចបានសាច់ទឹកពីលីងមួយ បន្តបន្ទាប់មកយើងរត់ថាទៅលើស៊ីបានលូកាសមួយ Never shine for me. ពេលហ្នឹងយើងបាញ់ត្រូវលេងម៉ា snap ហើយយើងស៊ីបាន10 kill ដល់ណាឡើយនេះវិញលេងតិចខ្លួនខ្ញុំស៊ីបានលេងមួយ kill ទៀតធម្មតាទេយើងលេងអា Novaria ហ្នឹង Meet your end. យើងបានតែស៊ីពេទេបើថាឲ្យវាយយក kill ហ្មងវាពិបាកថាជាតិនេះលេងមិនមែនជាកម្មអីងាប់របស់ខ្ញុំរហូតក្រោះអមក្រោះងាប់ហ្មងណាមួយវគ្គនេះខ្ញុំយើងលេងល្អហើយយើងស្រួលឈ្នះហើយណាមួយឡើងស៊ីពេអត់ទាន់កន្លែងនេះរ៉ាថាកាក់ធ្វើស៊ី enemy តែ enemy ដឹង map ខ្ញុំមានបរតមានបរតដែរសក់ណាគេក៏បានហ្នឹងណាអូឡើយនេះយើងឃើញគ្នាយើងកំពុងតែវាយលូកាយើងក៏ទៅជួយទៅដាក់ AP ដាក់ C 2 Celestial revelation. តែជួយឲ្យជួយយកគ្នាប៉ុន្តែសៀតបានសែតហ្មងតែងំដែរថាហ្គេមនេះចឹងដូចជាមាននិស័យមួយលិញលីងតាមស៊ីខ្ញុំប្រហែលដងអាស៊ីអត់បាននឹងមាន flicker រត់បានរហូតតាមស៊ីខ្ញុំក៏បន្លាយហ្មងលិញស៊ីញ៉ាំបានហើយងាប់ខ្លួនឯងទៀតចង់ថាហ្គេមនេះខ្ញុំអត់តន់ងាប់មួយនេះទៅថាលែតឲ្យងាប់តែលេងតាមស៊ីខ្ញុំងាប់មួយហ្មងនិយាយពីងាប់ភ្លាមហ្មងអត់ជឿ និយាយទៅ remake យើងមានដែរប៉ុន្តែគាត់ថាគេសឈាមច្រើនច្រើនពេកបើកន្លែងនេះវិញជួបលេងទៀត Meet your end. មួយហ្គេមហ្នឹងជួបតែលេងឯងដេញស៊ីទៅញ៉ំហ្មងតែគាត់ថាស៊ីញ៉ាំអត់បានហើយចិត្តងាប់លណៃទៀតនិយាយទៅលេងអា Hero Novaria នេះសាច់កម្មហ្មងគេធ្វើស៊ីហ្មងគាត់ថាឡៃនេះចង់បាញ់យកឡតតែឡតដាច់មុនតែมันជាបញ្ហានិយាយទៅលេងនេះឃើញខ្ញុំនៅណាតាមវាយខ្ញុំហ្មងតែវាយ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 ងាប់ខ្លួនឯងអត់យល់ បន្ទាប់ពីដល់នាទីនេះហើយគឺចូលដល់ late game គាត់ថាមួយក្រុមមួយក្រុមយើងគឺឈឺខ្លាំងតែប៉ុន្តែគាត់ថាអត់ងាប់ឬទៅកន្លែងនេះឃើញ map Franco ដាក់មួយគ្រាប់មួយក្រុមងាប់ហ្មងហើយយើងដេញវាយដេញវាយដេញវាយឃើញលូកាសនៅក្រោមទៅតេស្តឈាមលូកាសទេប៉ុន្តែគាត់ថាវាពាក់ defense វាយវាឈឺហើយយើងដេញតមកនេះយើងវាយងាប់អស់លេងហើយឥឡូវហ្នឹងដល់ពេលបានគ្នាបានគ្នាខ្ញុំវិញខ្ញុំខំវាយដល់ពេលបានគ្នាបានគ្នាខ្ញុំដើរចូលឡើងចូលឡើងមកចូលកូរ៉េនិងលូកាងាប់ឥឡូវនេះក៏យូអូងាប់ចូលយូរទៀតអត់អ្នកទៅទេហើយ